សួស្តីអ្នកទាំងអស់គ្នាក្នុងថ្ងៃនេះយើងមកដឹងពីរបៀបងាយៗក្នុងការធ្វើមីហឺញ៉ាំនៅខ្លួនឯងនៅផ្ទះអ្វីដែលបងប្អូនត្រូវការនោះគឺងាយៗដូចជាសាច់គ្រឿងសមុទ្របន្លែប្រហិតហើយអ្វីដែលយើងមិនអាចខ្វះបាននោះគឺម្សៅស៊ុបរបស់យើងតែម្ដងតែបងប្អូនអាចប្រើប្រាស់មួយកញ្ចប់បានទៅដល់ទឹក8លីត្រអូខេជាដំបូងអ្នកទាំងអស់គ្នាគ្រាន់តែដាំទឹកឲ្យពុះហើយដាក់នៅស្នាច់ស៊ុបរបស់យើងចូលក្នុងទឹកស៊ុបចំនួន2ស្លាបព្រាបន្តមកទៀតអ្នកទាំងអស់គ្នាចាក់ម្សៅស៊ុបរបស់យើងចូលទៅក្នុងទឹកកំពុងតែពុះនៅពេលដែលទឹកពុះរួចហើយអ្នកទាំងអស់គ្នាបន្ថែមទៅជាមួយនឹងគីមឈីហើយក៏ដូចជាម្សៅម្ទេសរបស់យើងទៅតាមចំណង់ចំណូលចិត្តដាក់សាច់មីរបស់យើងចូលបន្លែប្រហិតសាច់នោះនៅពេលដែលវាពុះរួចរាល់ជាស្រេចអ្នកទាំងអស់គ្នាអាចបរិភោគបាន